អ្វីដែលខុសឆ្គងក៏បងប្អូនទាំងអស់គ្នាសូមមេត្តាខន្តីនឹងអភ័យទោសយើងបានចេញជាមតិយោបល់ដើម្បីកែតម្រូវទាំងអស់គ្នាបានងារទៅកាន់កម្រិតស៊ីសាំងនៃ CBR 1000វិជាភេទម៉ូតូហុងដាដែលហុងដាតែងតែនិយាយថាគេគិតទៅលើអឺសេដ្ឋកិច្ចនៃអ្នកប្រើប្រាស់មានន័យថាការសន្សំសំចៃសាំងចាក់ស្រែងបងប្អូនបានឃើញនៅក្នុងរូបភាពនៃវីដេអូនេះហើយគឺបងប្រុសអ៊ីហ្គលស្តាដីក៏បានចូលរួមខមមិនតាមរយៈបបិសោតនៃការបើកបរលើដងផ្លូ
បាទមានអ្វីខុសឆ្គងបងប្អូនដែលបានដឹងក៏សូមជួយ comment ផងអរគុណចំពោះការ comment ជាមតិយោបល់ល្អល្អលើកទឹកចិត្តអីផ្សេងផ្សេងហ្នឹងហើយសម្រាប់បងប្អូនអស់គ្នាដែលនិយមនិងគាំទ្របាទអ្នកមកថ្មីកុំភ្លេចជួយចុច subscribe អ្នកមួយផងអរគុណខ្មែរម៉ូតូ review មានតែប៉ុណ្្នេះទេចាំជួបខ្ញុំនៅវីដេអូក្រោយ